សម្រៀបត្រង់បើខ្ញុំខ្លាចតែបន្តិចក៏ខ្ញុំអត់ហ៊ានទៅព្រំដែនដែរហេតុអីព្រោះគ្រាប់ផ្លោងមិនមែនមិនធាក់ប្រាំផ្លែស្វាយមិនណាគ្រាប់ផ្លោងផ្លោងហើយខ្ញុំទៅរត់រត់ជាមួយពូរុនចូលលេនឋានទៀតខ្ញុំទល់ផ្អកប៉ុន្តែសួរតែមានចិត្តខ្លាចទេអត់ខ្លាចទេព្រោះតែការខ្លាចវាអត់តំណែងហើយទី2ក៏យើងបានរៀនបទពិសោធន៍ច្រើនណាស់អញ្ចឹងខ្ញុំសហការីរបស់យើងអ្នកកសែតយើងពេលនេះគឺថាពុះពេញដោយមានបទពិសោធន៍មានមោទនភាពមានមោទនភាពណាស់ដែលយើងពិតជាភាពឆ្លៀសវៃពិតជាភាពទេវតាតាមថែរក្សាយើងមិនមិនមានអីមកត្បៀតអីមកទេលឺគ្រាប់លឺតែយើងមានបទពិសោធន៍យើងនិទានរឿងនេះប្រាប់ទៅកូនចៅយើងចំនួនក្រោយយើងបទពិសោធន៍ហើយយើងអាចយល់អញ្ចឹងទម្លាក់ផងអីផងគ្រប់ហើយគេយករូបភាពអីដូចខ្ញុំនិយាយថាគេចង់ស៊ីឆ្កែគេថាឆ្កែនឹងឈួតនាំនេះស្រែឈួតឈួតឈួតរហូតដល់វាយឆ្កែនឹងស៊ីពេញភូមិ។